បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទខណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទស្ដីអំពីមន្ត្រីនគរបាលម្នាក់ត្រូវបានគ្រោះថ្នាក់ចរាចរណ៍នោះមកជម្រាបជូនដែលមានចំណងជើងថាសម្ដេចហ៊ុនសែនទោះម្ដាយកំពុងតែឈឺក៏ដោយលោកនៅតែឆ្លៀតចុះសួរសុខទុក្ខមន្ត្រីនគរបាលចរាចរណ៍ខេត្តកណ្ដាលម្នាក់នៅមន្ទីរពេទ្យកាឡាម៉ែតបាទមុនចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទខ្ញុំពេញក្នុងពេលដែលកំពុងមើលថែម្ដាយក្មេកនៅមន្ទីរពេទ្យសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅល្ងាចថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019នេះឆ្លៀតចូលសួរសុខទុក្ខមន្ត្រីនគរបាលចរាចរណ៍អ្នកដែលត្រូវរថយន្តបើកបុកបណ្ដាលឲ្យរងរបួសធ្ងន់រហូតដល់វះកាត់ក្នុងពេលកំពុងបំពេញភារកិច្ចបញ្ជាចរាចរណ៍ជូនថ្នាក់ដឹកនាំស្នងការនគរបាលខេត្តកណ្ដាលលោកឧត្តមសេនីយ៍ទូអាវចម្រើនបានប្រាប់អង្គភាពសាព័ត៌មានព្រេសញូនៅល្ងាចថ្ងៃនេះសម្ដេចតេជោហ៊ុនសែនបានឆ្លៀតចូលសួរសុខទុក្ខមន្ត្រីនគរបាលរបស់យើងដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតដែលត្រូវរថយន្តបាក់បុកកាលពីយប់មិញពេលកំពុងឈរការពារក្បួនលោកឧត្តមសេនីយ៍ទូស្នងការបានបញ្ជាក់ជូនថានៅក្នុងឱកាសនោះសម្ដេចតេជោហ៊ុនសែនក៏បានឧបត្ថម្ភថវិកាមួយចំនួនសម្រាប់ការព្យាបាលផងដែរលោកស្នងការបានចាត់ទុកថានេះគឺជាកាយវិការមិនអាចបំភ្លេចបានឡើយចំពោះការយកចិត្តទុកដាក់ពីសំណាក់មេដឹកនាំរបស់យើងចំពោះកងកម្លាំងប្រដាប់អាវុធដែលជួបបញ្ហាផ្សេងៗនិងផលវិបាកចំពោះមុខសូមបញ្ជាក់ថាមន្ត្រីនគរបាលចរាចរណ៍នេះនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលត្រូវបានរថយន្តមួយគ្រឿងបុកពេញទំហឹងបណ្ដាលឲ្យរបួសធ្ងន់បាក់ជើងទាំងសងខាងពេលកំពុងបំពេញភារកិច្ចឈរការពារក្បួនថ្នាក់ដឹកនាំជាន់ខ្ពស់មន្ត្រីនគរបាលរងគ្រោះឈ្មោះទូចសៅហេងឋានៈសក្តិថ្នាក់អនុសេនីយ៍ឯកហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង8យប់ថ្ងៃទី27ខែវិច្ឆិកានៅចំណុចគោលដៅ P2 បោះសំទោស P213 ស្តុបពេកព្រែកហូស្ថិតក្នុងក្រុងតាខ្មៅខេត្តកណ្ដាលមុនពេលកើតហេតុគេឃើញមន្ត្រីនគរបាលរងគ្រោះខាងលើកំពុងឈរតាមដងផ្លូវដើម្បីបញ្ជាចរាចរណ៍ស្រមួលដល់ក្បួនថ្នាក់ដឹកនាំដែលឆ្លងកាត់ប៉ុន្តែពេលនោះមានរថយន្តតាកូម៉ាពណ៌ខ្មៅពាក់ផ្លាកលេខភ្នំពេញ PS3669 មិនស្គាល់ការបញ្ជារបស់នគរបាលចរាចរណ៍ដែលឲ្យអែបខាងប៉ុន្តែម្ចាស់រថយន្តមិនព្រមស្ដាប់ហើយបើកបំបុកពេញទំហឹងបណ្ដាលឲ្យប៉ឹងខ្ទាតចម្ងាយ5ម៉ែត្របន្ទាប់ពីបុកមន្ត្រីនគរបាលហើយជន់បង្កបានបន្ថែមល្បឿនបើករត់គេចយ៉ាងលឿនប៉ុន្តែដោយមានការសហការល្អរបស់សមត្ថកិច្ចបានធ្វើការខ្វាត់រថយន្តភ្លាមៗផងដែរប៉ុន្តែម្ចាស់រថយន្តបានរត់គេចខ្លួនបាត់ទៅហើយដោយឡែករថយន្តជនរងគ្រោះត្រូវបានបញ្ជូនទៅស្នងបាសំទោសសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗផងដែរក្រោយពីពេទ្យថតពិនិត្យលទ្ធផលបានបង្ហាញថានៅផ្នែកខាងលលាក្បាលរបស់ជនរងគ្រោះស្រាំនឹងមានកកឈាមបាក់ឆ្អឹងចង្កេះនិងជើងបាក់ទាំងពីរហើយពេលនេះក្រុមគ្រូពេទ្យឲ្យសម្រាកតាមដាន48ម៉ោងពេលមានកម្លាំងទើបរៀបចំដំណើរការវះកាត់ឆ្អឹងជើងនិងលលាក្បាលបន្តទៀតសម្រាប់ការជួយសង្គ្រោះនិងព្យាបាលជនរងគ្រោះត្រូវបានយកចិត្តទុកដាក់យ៉ាងខ្លាំងពីសំណាក់វេជ្ជបណ្ឌិតនៅមន្ទីរពេទ្យកាឡាម៉ែតផងដែរបាទឥឡូវនេះបើបងប្រុសខាងផ្នែកប៉ូលីសចរាចរណ៍មន្ត្រីនគរបាលបានត្រូវរថយន្តបានមិនទាន់ដឹងរកមុខឃើញឡើយទេបានបុកបុកពេញទំភឹងបាទឥឡូវនេះគាត់ក៏សម្រាប់នៅមន្ទីរពេទ្យហើយសម្ដេចតេជោហ៊ុនសែនលោកក៏បានទៅសួរសុខទុក្ខបងនគរបាលក្នុងផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា